ក្ងោកមួយខែជាងទៅបានប៉ុណ្ណឹងបដោះច្រើនតែឥឡូវមានអីអត់មានបាននេះទេខ្លះងាប់អត់ដោះបដោះច្រើនតែឥឡូវមានអីខាងក្នុងនោះគេងាប់អស់មើលខែនេះសើក្ងោកក្ងោកកូនក្ងោកកូនក្ងោកមិនច្រើនខាងណាអត់ដោះហើយលេងអត់ដោះដោះបានដើមណាខែជាងបានប៉ុណ្ណឹងដើមទៅទូចទូចប៉ុណ្ណឹងកូនក្ងោកច្រឡំស្លឹកប៉ុលអីមែនទេមែនប៉ុលហើយក្ងោកយើងចូលរួមដាំបដោះដាំទាំងអស់គ្នាបានច្រើនទៅវាពណ៌បៃតងស្អាតវាមានធម្មជាតិច្រើនជួយនៅនេះសួនតនេតនេมันក៏ដាំដាំឈើដាំនេះហ្នឹងថានេះបេងនេះរាប់ខែដែរបេងចូលមួយឆ្នាំអីដល់បានប៉ុណ្ណេះដោះច្រើនដែរដោះបានតែប៉ុន្មាន4 5ដើមវាអត់ដឹងថាមកពីដីឬក៏អីបានក៏អត់ដោះអត់អីហើយក៏មកវាយើងអត់មានពេលថែវាមើលវាវាមកវិញក្រៀមអស់នៅមិនអីមានតែមានតែរកដាំថែមទៀតហើយបដោះថែមទៀតហ្នឹងគេតន់ទន្លេក្ងោកនេះមានស្គាល់ដើមក្ងោកដើមអីនេះផ្កាវាស្អាតផ្លែវាធំវែងក្របវានេះណាមានដីមានអីយើងធ្វើសួនធ្វើអីដាំតាមដងផ្លូវដងអីសងខាងផ្លូវអមសងខាងផ្លូវអូពេលវាធំឡើងផ្កាវាស្អាតក្ងោកឥឡូវហ្នឹងបាននេះជាង10ដើមនេះនេះជាង2ខែជាង2ខែ3ខែនេះអានេះទៅបានមួយខែចឹងទូចមើលខុសគ្នាខាងណាក្នុងក្នុងមួយខែជាងទៅបានប៉ុណ្ណឹងជាង10ច្រើនឥឡូវមានអីមើលនេះមួយខែជាងឲ្យស្លឹកធ្នង់ពេលទូចធ្នង់ពេលនៅទូចស្លឹកវាដោះមកមួយខែជាងមើលដើមមិនដឹងនៅណានៅណីអត់មានអ្នកថែមានអ្នកអីផងបងប្អូនអើយមានតិចរវល់ដល់ពេលយើងចេះចឹងមកដល់ពេលមកយូរៗបាននេះដល់ពេលឥឡូវអត់មានអីដោះក្របក្រហមនេះអត់នាងនួនក្របក្រហមអត់ឃើញដោះដែរនាងនួនអត់មានដោះមានអីតែប៉ុណ្ណាឥឡូវបានមួយខែជាងក្នុងមួយខែជាងដែរងាប់អស់វាអត់ដោះខ្លះដោះខ្លះដោះយើងវាអត់មានទីធ្លាដីធំទលាយអីក៏អត់មានដែរយើងមានតែមានតែដីតាមតាមចឹងវាវាពិបាករៀងពិបាកលូតលាស់ដែរហើយយើងអត់មានពេលថែវាទៀតដល់ពេលចឹងតាមលូតលាស់តាមនេះធម្មជាតិយើងតែយើងខ្វះការថែទាំហើយវាមិនបានល្អទាំងអស់ទេមិនថាស្អីក៏ដោយខ្វះការថែទាំយកចិត្តទុកដាក់ហ្នឹងគ្មានបានផលតាមតម្រូវចិត្តយើងបានទេ